ការវាស់ទៅលើភ្លើងសាកថ្មរបស់វាណាបាទអញ្ចឹងគឺយើងកំណត់អូម៉ែត្ររបស់យើងនេះមកលេខ10បាទបន្ទាប់មកគឺយើងត្រូវធ្វើការដុតសាកបាទដុតសាកទៅលើជើងសាកថ្មរបស់វានេះអូខេបាទហើយខ្ញុំធ្វើការខ្សែដកចាក់ទៅលើម៉ាស់ទូខ្សែបូកយើងចាក់ទៅលើជើងតេស point ជើង USB របស់វាអូខេឃើញថាតម្លៃភ្លើងគឺបានត្រឹមតែ 2V ទេបងប្អូនបាទ 2V អញ្ចឹងភ្លើងដែលរត់ឡើងមកដល់មែនបត់បានតែ 2V ទេឥឡូវខ្ញុំសូមធ្វើការវាស់នៅលើជើងស្នាប់នេះម្ដងដើម្បីកំណត់ថាតើបញ្ហាមកពីកន្លែងណាអញ្ចឹងភ្លើងបូកដករបស់វាគឺនៅចុងនៃស្នាប់នេះអូខេណានៅលើស្នាប់នេះមានភ្លើង 5V នៅលើស្នាប់មានភ្លើង 5V បាទពេលដែលយើងកឹបស្នាប់ទៅគឺភ្លើង 5V ហ្នឹងគឺវានឹងរត់ឡើងមកលើនេះបាទរត់ឡើងមកលើនេះហើយខ្ញុំវាស់នៅខាងលើខ្ញុំវាស់នៅស្នាប់ខាងលើសិនអូខេស្នាប់ខាងលើក៏មានភ្លើង 5V ដែរបាទដល់ហើយពេលដែលយើងកឹបចូលទៅក្នុងជាមួយនឹង main board ម៉ាស៊ីនរបស់វានេះពេលដែលយើងវាស់ទៅភ្លើងបានតែ 2V ជាងជិត 3V អត់បាន 5V ទេចឹងបើកាលណាអត់មានភ្លើងដល់ 5V ទេគឺម៉ាស៊ីនមិនអាចសាកថ្មបានទេអត់មានភ្លើងចូលម៉ាស៊ីនផងឥឡូវយើងកំណត់អូម៉ែត្ររបស់យើងមក x1 វិញហើយយើងធ្វើការវាស់តម្លៃអូមទៅលើជើងស្នាប់នៃ board ម៉ាស៊ីនហ្នឹងវិញណាសូមធ្វើការដកខ្សែសាកចេញសិនអូខេបាទដល់និយាយគួបនាឡិការបស់យើងមកបានបាទនាឡិកាយើងម៉ាស់វាតម្លៃប៉ុណ្ណេះណាបាទក្បែរនឹងម៉ាស់ឃើញទេអញ្ចឹងគឺយើងអាចកំណត់បានថាម៉ាស៊ីននេះគឺឆ្លងទៅលើ main board តាក់ទងជាមួយនឹងប្រព័ន្ធភ្លើងសាកថ្មហើយណាបាទពីព្រោះយើងវាស់ទៅតម្លៃអូមវាស្មើនឹងម៉ាស់ក្បែរនឹងម៉ាស់ដែរណាក្បែរនឹងម៉ាស់អញ្ចឹងគឺបញ្ហាទៅលើ main board អញ្ចឹងគឺយើងត្រូវដោះមើល main board ទៀតថាតើវាអាចឆ្លងទៅលើវិទ្យុសាកឆ្លងទៅលើយោធសាកថ្មឆ្លងអីផ្សេងៗទៀតណាអូខេអញ្ចឹងយើងដោះយក main board វាចេញមកបាទស្គាល់ស្នាប់ចឹងនេះ Oppo A15 បងបាទនេះជា main board របស់វាណាអូខេអញ្ចឹងគឺខ្ញុំអត់ទាន់ដាក់ប្លុកពិសេសរបស់វានៅកន្លែងណាទេអាចនៅម្ដុំនេះឬក៏នៅខាងណាណាបាទនេះដឹងអា CPU របស់វាអញ្ចឹងគឺខ្ញុំត្រូវគោះអានេះមើលហើយខ្ញុំនឹងត្រូវគោះអានេះមើលណាអូខេ
cầm rọt đại là bảo viên là hai dương bàn khơi miền IC mối bạn này và khơi miền IC một hộp này mới tới cứ nam chạy là cloud ở tại đó đó chạy là cloud ở tại đó trong phải chịuបញ្ហាគឺមកពី IC មួយហ្នឹងឯងណាអូខេនេះបងប្អូនគ្នាឆេះ cloud តែម្ដងនេះ IC ណាខ្ញុំជូមណា cloud តែម្ដងបងប្អូនតែឥឡូវយើងធ្វើការបំបែក IC នៅចោលតែម្ដងពីព្រោះមើលទៅដូចជាផុយរលួយទៅហើយមើលបំបែកវាចេញដែរអត់ទៅនោះទៅនោះXem lòng bắt đi cho lon ok ôi ok បន្ទាប់ពីសម្អាតហើយយើងឃើញថាវាគឺជាឆេះដាក់ប្រមាណជាចាខ្ញុំគិតថាទៅនេះគឺយើងអាចដាក់បានគឺយកពីជើងនេះមកភ្ជាប់ជាមួយនឹងជើងនេះណាឥឡូវយើងបោះមើលទៅលើបណ្ដាញ LINE របស់វាទាំងសងខាងសិនថាតើគីឡូវាមានឆ្លងគ្រឿងបង្គំមួយណាទៀតណាជាការអាចឆ្លងយោតនេះឆ្លងយោតនោះបានវាធ្វើឲ្យកូពីឆេះដល់ពេលខ្លះអាចឆ្លងយោតហ្នឹងនេះធ្វើឲ្យកូពីឆេះដល់ IC នេះណាឥឡូវខ្ញុំបោះតិចសិនណាអូខេឥឡូវបន្ទាប់ពីយើងធ្វើការបំបែក IC របស់វាចោលហើយយើងមើលយើងវាស់ទៅលើតម្លៃអូមនៃជើងឡាញតាក់ថ្មរបស់វាទៀតថាតើវាបាត់ឆ្លងហើយនៅអូខេពេលអញ្ចឹងពេលដែលយើងវាស់ទៅលើតម្លៃអូមនៃជើងឡាញតាក់ថ្មរបស់វាឃើញថាវាបាត់ឆ្លងហើយណាបាទឃើញថាវាបាត់ឆ្លងហើយអញ្ចឹងឥឡូវយើងវាស់មកលើតំណជើងរបស់វាទៀតណាដំណជើងមកវាអូខេប៉ានេះអូមអូខេអញ្ចឹងគឺយើងអាចដកបានណាខាងនេះអត់ឆ្លងទេយោតខាងណាកងដងខាងនេះក៏អត់ឆ្លងដែរណាបាទឥឡូវខ្ញុំសាកល្បងធ្វើការដកភ្លើង 5V របស់វាហ្នឹងបាទពីយោតចូលមកខាងនេះវិញណាតែមើលថាវាអាចតាក់ថ្មចូលអត់ โ
ok lấy dương ban là đợt ra gì rồi trái này bà vì bà con đồng đấy mà chọp cho mình trường bảo vệ nó trường cái mặt này xem ai do bị con đồng đấy mà chọp cho mình con đồng đấy cả bán đây tan không chọp thầm này cái hay giờ mới tay mới ngọc này là bị trâu đó nè tập đám ok đó mình sẽ cài đặt lại xuống châu hai ok trở lại mui phía rồi hả mui phía rồi bạn chăm pin này thì bên này thì ta bị làm phía rồi ok